បិលមហាព្រំភ្នាល់ចាញ់ធម្មបាកុមារសួរសំណួរថាសរីពេលព្រឹកនៅណាពេលថ្ងៃនៅណាពេលយប់នៅណាអញ្ចឹងទៅចាញ់ទៅកាត់ក្បាលឲ្យធម្មបាកុមារបើក្បាលហ្នឹងប្រយ័ត្នប្រយែងណាបើយកទៅបោះនៅក្នុងអាកាសទៅអាកាសហ្នឹងរាំងភ្លៀងរាប់ពាន់ឆ្នាំអញ្ចឹងទៅបើបោះចូលក្នុងសមុទ្ររីងបើបោះនៅលើគោកហ្នឹងដីហ្នឹងក្រិញក្រាំងធ្វើដំណាំកើតអីចឹងកូនបុត្រីរបស់កបិលមហាព្រំត្រូវមកថែអាសាក្បាលរបស់ឪពុកនឹងបើយើងមើលទៅក្នុងនៃពុទ្ធសាសនាមិនមានក្បាលអីនៅសល់ទេព្រំស្លាប់ទៅក៏វារលាយសូន្យបាត់ទៅប៉ុន្តែក្នុងនៃនេះជាកតិអប់រំមួយថាព្រំមានមុខ4តំណាងឲ្យព្រំវិហារធម៌មេត្តាករុណាមុទិតាឧបេក្ខាហើយបើមនុស្សលោកបោះនៅគុណធម៌ទាំង4ហ្នឹងចេញហើយមេឃក៏រាំងដីក៏ដាំលែងកើតសមុទ្រក៏រីងដែរនៅក្នុងនេះហ្នឹងក៏ចង់និយាយត្រឡប់មកវិញថាជាគតិសម្រាប់ពិចារណាទាំងអស់គ្នាថាដើម្បីឲ្យភពផែនដីនេះបានត្រជាក់ត្រជុំមានសុខដុមរមនាចាំបាច់យើងទាំងអស់គ្នាត្រូវថែរក្សានៅព្រំវិហារធម៌សេចក្តីស្រឡាញ់ការគោរពការរាប់អានការឲ្យតម្លៃគ្នាទៅវិញទៅមកការចេះយោគយល់សន្តោសប្រោសប្រណីដោយទឹកចិត្តមេត្តានឹងឯងយើងក៏ចង់បានសុខបងយើងចង់ឲ្យបងប្អូនយើងបានសុខគេក៏ចង់បានសុខគេក៏ចង់ឲ្យបងប្អូនគេបានសុខអញ្ចឹងមានទឹកចិត្តមេត្តាករុណាពេលយើងមានទុក្ខយើងចង់ឲ្យគេមកជួយយើងពេលគេមានទុក្ខក៏គេចង់ឲ្យអ្នកដទៃមកជួយយើងចង់ឲ្យយើងទៅជួយគេយកចិត្តទុកដាក់ដល់កម្លាំងចិត្តការណែនាំឬក៏អ្វីដែលគេដែលយើងអាចជួយទៅគេបានអញ្ចឹងក្នុងធម៌លោកហៅអត្តានឹងឧបមាកថាឲ្យយកខ្លួនឯងជាឧបមាថាយើងក៏ចង់បានសុខគេក៏ចង់បានសុខអញ្ចឹងករណីហ្នឹងក៏អញ្ចឹងដែរពេលគេមានទុក្ខទៅជួយគេមកមិនមានគំនិតមួយជន់ពងលិចពងអាប់ពងអោនថែមឯហ្នឹងគំនិតអន់ណាស់អាហ្នឹងយើងបោះក្បាលព្រំចោលហើយតែកាលណាយើងអត់យកអាហ្នឹងមកអនុវត្តមុទិតាពេលគេឃើញពេលឃើញគេបានខ្ពង់ខ្ពស់ចម្រុងចម្រើនយើងមានតែចិត្តត្រេកអររីករាយអនុមោទនីអបអសាទរនៅជោគជ័យរបស់អ្នកដតីអត់មានចិត្តទៅគុំគួនបង្អាប់បង្អោនគេឲ្យគេអន់ទេបនរបស់គេអូយបាទធ្លាប់សាងបនសង្ឃសល់មកបានចេះតែជួបបានចេះជ័យចឹងទៅហើយនឹងមួយទៀតឧបេខាហ៊ានស្រឡាញ់មនុស្សទាំងអស់គ្នាឲ្យបានស្មើគ្នាវាមិនស្មើឆេញអីទេគ្រាន់តែថាយើងកុំមានការប្រកាន់រើសអើងហើយនឹងរៀនចេះទទួលស្គាល់ការពិតនៃជីវិតជួបរឿងល្អក៏យើងអាចទទួលយកបានមិនល្អក៏យើងអាចទទួលយកបានហើយផឹងដោះស្រាយទៅនឹងគុណធម៌ទាំង4ហ្នឹងជាគុណសម្បត្តិរបស់កបិលមហាព្រំតែកាលណាយើងបោះគុណធម៌ទាំង4ហ្នឹងចោលក្តៅក្រហាយទាំងអស់គ្នាមនុស្សស្អប់គុំគួនចំណែននន្ទាឈ្នានេះទាំងក្នុងគ្រួសារទាំងក្នុងស្ថាប័នឯកជនរដ្ឋអីតែកាលណាយើងបោះនៅគុណសម្បត្តិគុណធម៌គោលការណ៍នឹងចេញពីខ្លួនហើយយើងរស់នៅជាមួយគ្នាអត់បានសោះអញ្ចឹងយើងកុំឲ្យតាបុត្រីរបស់កបិលមហាព្រំនឹងថែអាសាប្រកសីស័ក
បាទរបស់អរហន្តកបិល